បាទសួស្តីបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់ដែលនិយមតាមដាននៅ Channel របស់ខ្ញុំបាទ Channel Experience Soul ហើយនេះដែរជាប្រភេទពិលពាក់ក្បាលដែលបងប្អូនដែររងចាំបាទដែររងចាំពិលពាក់ក្បាលប្រភេទ XHP90 បាទ XHP90 Sensor បាទ XHP90 Sensor អញ្ចឹងឥឡូវវាមកបានប្រហែលមួយអាទិត្យហើយតែខ្ញុំអត់មានពេលក្នុងការធ្វើបាទហើយក៏ខ្ញុំទូឲ្យភ្ញៀវច្រើនទៀតដែរប៉ុន្តែនៅបងបងខ្លះក៏ចាំមើលថាអ៊ីវ៉ាន់មកដល់ហើយខ្ញុំជួយក្នុងការធ្វើវីដេអូជូនបងប្អូនបាទឥឡូវនេះជាប្រភេទ XHP9 ប្រើ sensor បាទប្រើ sensor ចឹងអានេះខ្ញុំមានពេលវេលាក្នុងការឆ្លៀតមកធ្វើពិលឲ្យបងប្អូនមើលបាទឆ្លៀតធ្វើពិលឲ្យបងប្អូនមើលឥឡូវសូមបងប្អូនទស្សនាទាំងអស់គ្នាបាទចឹងហើយទស្សនាគាត់នេះបាទនេះជាប្រភេទពិលដែលលក្ខណៈទំនើបបាទលក្ខណៈទំនើបវាប្រើ sensor បិទបើកអូតូបានបាទវាប្រើ sensor បិទបើកអូតូបានតែម្ដងជាប្រភេទហ្នឹងហើយម៉ាសិតវាមានប៉ុណ្ណឹងបងប្អូនបាទបើម៉ាសិតវាមានប៉ុណ្ណឹងទេប៉ុន្តែថ្មនេះគឺខ្ញុំយកមកតេសតេសលើបងប្អូនមើលទេណាបាទបងប្អូនបាទរសារប្រភេទនេះវាស្របថង់អញ្ចឹងទៅខ្ញុំខ្ជិលហាច់ថង់មកវាបាទខ្ញុំជិលហាច់ថង់ក៏ខ្ញុំដាក់មកជាប់ថ្មនេះប្រើសារឲ្យបងប្អូនមើលទៅបាទអូខេហើយនេះដែរគឺឈុតមកវាហើយថ្ម3គ្រាប់បាទយើងប្រើថ្ម3គ្រាប់យើងប្រើខ្សែ USB សាបាទ USB សាឥឡូវយើងមើលពិលរបស់យើងវិញបាទយើងមើលពិលរបស់យើងវិញនេះជាពិលបាទគេហៅថាអំពូល XHP9 បាទ XHP9 គឺភ្លឺខ្លាំងភ្លឺខ្លាំងណាស់បងប្អូនបាទភ្លឺខ្លាំងណាស់ហើយវារៀងតូចទេប៉ុន្តែសមត្ថភាពពន្លឺរបស់វាស្មើភ្លើងឡានបងប្អូនណាស្មើភ្លើងឡានបាទបងបងណៃគាត់យកទៅប្រើប្រាស់គាត់ដឹងហើយសមត្ថភាពនៃពន្លឺរបស់វាគឺគាត់ពេញចិត្តតែម្ដងបាទគឺគាត់ពេញចិត្តតែម្ដងគឺពន្លឺវាគឺភ្លឺល្អមែនទែនបាទមើលតែសាច់មើលសាច់តាអំពូលតែដឹងហើយបាទគឺភ្លឺកប់សេរីតែម្ដងបាទកប់សេរីតែម្ដងហើយយើងដោះខ្ញុំដោះឲ្យបងប្អូនមើលខាងក្នុងបាទមើលខាងក្នុងបាទអញ្ចឹងប្រភេទនេះកាលណាយើងបើកពន្លឺខ្លាំងគឺវាក្តៅបងដោយសារម៉េចគឺវាភ្លឺខ្លាំងកាលណាភ្លឺខ្លាំងគឺវាក្តៅហើយបងប្អូនបាទភ្លឺខ្លាំងគឺក្តៅយើងកុំពេលខ្លះបងបងខ្លះក៏ទីងទៅគេឆ្ងល់ថាហេតុអីបានវាក្តៅបាទហេតុអីបានក្តៅដោយសារម៉េចគឺវាភ្លឺខ្លាំងបាទនេះសំបីតែខាងក្រោយវានឹងក៏គេប្រើប្រភេទជំនួយជួយឲ្យវាតិចដែរបាទវាប្រើចានពីរជាន់ណាប្រើចានពីរជាន់ប្រើមួយជាន់មុខជាន់ក្រោយនឹងជួយថាសពីក្រោយនេះបាទជួយពីក្រោយនេះបាទថាសពីក្រោយដើម្បីជួយកាត់បន្ថយនៅកម្ដៅរបស់វាបាទកាត់បន្ថយនៅកម្ដៅកុំឲ្យវាក្ដៅបាទកុំឲ្យវាក្ដៅខ្លាំងបាទអញ្ចឹងវាក្ដៅបាទវាមិនក្ដៅខ្លាំងទេដោយសារមិនគេធ្វើអានេះកាត់បន្ថយឲ្យបាទវាកាត់បន្ថយនៅកម្ដៅរបស់វាបាទហើយបាទ